នៅចន្លោះថ្ងៃទី21ដល់ថ្ងៃទី23ខែកញ្ញាខាងមុខនេះយោងតាមការបញ្ជាក់ពីមន្ទីរព័ត៌មានខេត្តសៀមរាបបានឲ្យដឹងថាមន្ត្រីនៃអាជ្ញាធរជាតិអប្សរាបញ្ជាក់ថាព្រឹត្តិការណ៍ព្រះអាទិត្យរះលើកំពូលប្រាសាទអង្គរវត្តមិនមែនជាការចៃដន្យនោះទេប៉ុន្តែនេះជាការវិភាគយ៉ាងម៉ត់ចត់លើបញ្ហាស្ថាបត្យកម្មនិងតារាសាស្ត្ររបស់បុព្វបុរសខ្មែរបើតាមការឲ្យដឹងរបស់លោកអឹមសុករទ្ធីប្រធាននាយកដ្ឋានអភិរក្សនិងបុរាណវិទ្យាបង្ការនៃអាជ្ញាធរជាតិអប្សរាបានបញ្ជាក់ថាព្រឹត្តិការណ៍ព្រះអាទិត្យរះលើកំពូលប្រាសាទអង្គរវត្តនេះមិនមែនជារឿងធម្មតានឹងជាការចៃដន្យនោះទេគឺជាការកូនគូរបស់ស្ថាបត្យករវិស្វករនិងតារាសាស្ត្រយ៉ាងល្អិតល្អន់ហើយបង្កើតជាសំណង់មួយដ៏អច្ឆរិយៈដែលយើងស្គាល់ថាជាអង្គរវត្តដែលមានផ្នែកមួយចំនួនដ៏សំខាន់គឺដំណើរគោចររបស់ព្រះអាទិត្យនិងព្រះច័ន្ទហើយទូទៅជារៀងរាល់ឆ្នាំតែតែមានព្រឹត្តិការណ៍ថ្ងៃនិងយប់មានពេលស្មើគ្នាហេតុនេះស្ថាបត្យករវិស្វករនិងតារាសាស្ត្របុរាណខ្មែរយើងវិភាគយកពេលនេះជាពេលសិរីសួស្តីមានមង្គលនិងកសាងប្រាសាទអង្គរវត្តឲ្យចំព្រឹត្តិការណ៍នេះតែម្ដងហើយព្រឹត្តិការណ៍នេះមានរយៈពេលខ្លីណាស់ត្រឹមតែ2ទៅ5នាទីប៉ុណ្ណោះដោយសារតែផែនដីវិលជុំវិញព្រះអាទិត្យលោកអឹមសុករទ្ធីបានមានប្រសាសន៍ទៀតថាព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តឆ្នាំ2020នេះកើតឡើងនៅចន្លោះថ្ងៃទី21ដល់ថ្ងៃទី23ខែកញ្ញាដែលត្រូវបានគេហៅថាសមរត្រីហើយចំពោះព្រឹត្តិការណ៍នេះមានការចាប់អារម្មណ៍ពីបរទេសច្រើនជាងប្រជាជនកម្ពុជាដែលយើងទើបតែដឹងឮនៅក្នុងរយៈពេលប្រមាណជា5ឆ្នាំចុងក្រោយនេះពាក់ព័ន្ធនឹងព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តនេះដែរមគ្គុទ្ទេសក៍ទេសចរភាសាជប៉ុនលោកជួនឈឿបានលើកឡើងថាប្រាសាទអង្គរវត្តជាសំណង់មួយដ៏អច្ឆរិយៈនៅលើពិភពលោកដែលជាការគន់គូររបស់ស្ថាបត្យករវិស្វករនិងតារាសាស្ត្ររបស់ដូនតាខ្មែរយើងយ៉ាងល្អិតល្អន់ដែលភ្ញៀវទេសចរអន្តរជាតិតែងតែចង់ដឹងនៅចំណុចពិសេសដែលពាក់ព័ន្ធទៅនឹងគន្លងព្រះអាទិត្យនិងផែនដីហើយជារៀងរាល់ឆ្នាំតែងតែមានភ្ញៀវទេសចរជាច្រើនឈរនៅពីមុខប្រាសាទរហូតដល់មុខរានហាលដែលព្រះអាទិត្យរះត្រង់ចំចំណុចកំពូលកណ្ដាលនៃប្រាសាទនិងមានភាពស្រស់ស្អាតអស្ចារ្យខ្លាំងណាស់សូមបញ្ជាក់ថាព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តដ៏អច្ឆរិយៈនេះតែងតែកើតមានឡើងចំនួន2ដងក្នុងមួយឆ្នាំដោយលើកទី1កើតឡើងនៅក្នុងអំឡុងខែមីនានិងលើកទី2កើតឡើងនៅក្នុងអំឡុងខែ